អស់រយៈពេល4ថ្ងៃមកហើយដែលសមត្ថកិច្ចចម្រុះខេត្តព្រះវិហារបានចូលបង្ក្រាបនិងចាប់ខ្លួនប្រជាពលរដ្ឋព្រមទាំងកំទេចផ្ទះសម្បែងរបស់ពលរដ្ឋដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនសេឡាដាមិចនៅថ្ងៃទី9ខែមីនាអាជ្ញាធរមានប៉ូលីសនិងកងរយវុធហាត់ខេត្តព្រះវិហារប្រមាណជាង200នាក់បន្តចុះរុះរើនិងដុតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាង30គ្រួសារបន្ថែមទៀតនៅក្នុងភូមិរិចឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារនិងបន្តតាមចាប់ពលរដ្ឋមួយចំនួនទៀតព្រជាបរតជិត30នាក់មានទាំងកុមារផងដែលកំពុងរត់គេចខ្លួនចូលលើក្នុងព្រៃបាននាំគ្នាឈរកានបដានិងស្រែកអង្វរកដល់អាជ្ញាធរខេត្តព្រះវិហារឲ្យដោះលែងឪពុកម្ដាយនិងព្រជាបរតដទៃទៀតហើយអំពាវនាវដល់រដ្ឋាភិបាលឲ្យជួយរកដំណោះស្រាយដល់ពួកគាត់ខ្ញុំសូមជួយឈរអើយជួយចិត្តកជួយដល់ពួកខ្ញុំផងជួយរកចិត្តដល់ពួកខ្ញុំផងពួកខ្ញុំគ្មានអីទីពឹងទេមានតែខោអាវមកជែករត់មកមានអីហូបគ្មានអីទេកូនចៅក៏ខ្ញុំលំពងរមែដែលគេចាប់ទៅសូមខាងខាដល់លែងបងប្អូនខ្ញុំមកវិញមកប្រជាពលរដ្ឋនៅក្នុងឃុំស្រយ៉ង់មួយរូបដែលសមមិនបញ្ចេញឈ្មោះអោយអាស៊ីសេរីដឹងថាប្រជាពលរដ្ឋនៅក្នុងភូមិរិចនាំគ្នារើផ្ទះសម្បែងទាំងយប់ទាំងថ្ងៃដើម្បីគេចខ្លួនទៅនៅកន្លែងផ្សេងពីព្រោះពួកគាត់ខ្លាចសមត្ថកិច្ចរឹបអូសទ្រព្យសម្បត្តិរបស់ខ្លួនថាគេដប់ផ្ទះអាធំធំហ្នឹងគេវាយខ្វិចខ្វៀវហើយគេដាក់ផលហោះឆ្វែលីទីនោះថាកតុំរួយមួយឆ្វែលហ្នឹងហើយនោះឆ្វែលរួយនោះដាក់ថាទៅចូលណាទៅបាត់ទៅណានៅក្នុងសន្និសីទសារព័ត៌មាននៅសាលាខេត្តព្រះវិហារកាលពីថ្ងៃទី7ខែមីនាអនុប្រធានរដ្ឋបាលព្រៃឈើលោកសួនសុវណ្ណឲ្យដឹងថាការចុះបង្ក្រាបពលរដ្ឋនេះគឺជាវិធានការការពារដីរបស់រដ្ឋបើទោះបីជាដីនោះរដ្ឋាភិបាលបានផ្ដល់ឲ្យទៅក្រុមហ៊ុនសេឡាដាមិចរួចទៅហើយក្តីលោកបន្ថែមថាអាជ្ញាធរបានបញ្ជាឲ្យពលរដ្ឋរស់រើផ្ទះសម្បែងចេញពីតំបន់នោះម្ដងហើយម្ដងទៀតក៏ប៉ុន្តែប្រជាពលរដ្ឋមិនព្រមចាកចេញទើបកម្លាំងសមត្ថកិច្ចចម្រុះថ្នាក់ខេត្តនិងថ្នាក់ជាតិចុះបង្ក្រាបករណីនេះកាលពីព្រឹកថ្ងៃទី6ខែមីនាសមត្ថកិច្ចចម្រុះខេត្តព្រះវិហារបានចុះរុះរើនិងដុតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនៅក្នុងឃុំស្រយ៉ង់និងឃុំត្បែង2ប្រជាពលរដ្ឋជាង100នាក់នាំគ្នារារាំងសមត្ថកិច្ចដែលបណ្ដាលឲ្យមានការប៉ះទង្គិចគ្នាសមត្ថកិច្ចចម្រុះបានបាញ់កំភ្លើងរះទៅលើនិងគប់គ្រាប់បែកផ្សែងជាច្រើនគ្រាប់ទៅលើប្រជាពលរដ្ឋនៅក្នុងពេលបង្ក្រាបពលរដ្ឋនោះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអភិបាលខេត្តព្រះវិហារលោកគីមរិទ្ធីនិងព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តគឺលោកទីសុវណ្ណថាលដើម្បីសាកសួរបន្ថែមអំពីរឿងនេះបានទេនៅថ្ងៃទី9ខែមីនាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការពន្លកខ្មែរលោកប៉ឹកសុភ័ណ្ឌយល់ឃើញថារដ្ឋាភិបាលអាណត្តិថ្មីគួរតែរកដំណោះស្រាយជូនប្រជាពលរដ្ឋទាំងអស់ឲ្យបានសមរម្យនិងត្រូវស្វែងរកទីតាំងផ្សេងទៀតដើម្បីឲ្យពួកគាត់មានលំនៅឋាននិងដីអាស្រ័យផលប្រសើរជាងការបណ្ដេញចេញទាំងបង្ខំនិងធ្វើទុកបុកម្នេញតែប្រជាពលរដ្ឋខ្លួនឯងបែបនេះដីសាធារណៈបរដ្ឋនឹងមានអសល់ច្រើនណាគួរតែធ្វើសម្បទានសង្គមគិច្ចដល់ពួកគាត់ទៅវាប្រសើរជាជាងធ្វើឲ្យឃើញរូបភាពអំពើហិង្សាណាមួយកើតចេញអំពីអាជ្ញាធរអំពីមន្ត្រីអំពីសមត្ថកិច្ចគ្រប់បែបយ៉ាងហ្នឹងវាជារឿងមួយអត់ល្អណាបាទគួរតែចែកគាត់ទៅបាទក្រុមហ៊ុនសេឡាដាមិចទទួលបានដីសម្បទានសេដ្ឋកិច្ចពីរដ្ឋាភិបាលកាលពីឆ្នាំ2009លើផ្ទៃដី9000ហិកតាក្រោមហេតុផលធ្វើការអភិវឌ្ឍដាំដំណាំកៅស៊ូក្រុមហ៊ុនមួយនេះបានផ្អាកសកម្មភាពមួយរយៈរហូតដល់ឆ្នាំ2022អាជ្ញាធរពាក់ព័ន្ធនៅខេត្តព្រះវិហារក៏បានចេញបានកម្មសិទ្ធិលើផ្ទៃដីជាង6000ហិកតាឲ្យទៅអ្នកទទួលបានសិទ្ធិវិនិយោគបន្តហើយបានបន្តផលប៉ះពាល់លើដីប្រជាពលរដ្ឋជាង300គ្រួសាររហូតមកដល់ពេលបច្ចុប្បន្ននេះខ្ញុំយ៉ងច័ន្ទដារាវិទ្យុអេស៊ីស៊ីរ៉ៃវ៉ាស៊ីនតោនបាទលោកនេះកញ្ញាជាទីមេត្រីមេធាវីនិងសាច់ញាតិហាងថាអតីតមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងអ្នកស្រីកំតូឡានៅតែទាមទារឲ្យតុលាការកាត់ក្តីដោយយុត្តិធម៌ដើម្បីផ្ដល់ភាពស្អាតស្អំចំពោះការចាប់ប្រកាន់អ្នកស្រីនិងចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ក្នុងសំណុំរឿងញុះញង់ក៏បើទោះបីជាអ្នកស្រីអនុវត្តទោសចិត្តគ្រប់ចំនួនហើយក្តីមន្ត្រីសិទ្ធិមនុស្សយល់ថាបើតុលាការចោទប្រកាន់មនុស្សដោយគ្មានកំហុសនិងគ្មានភស្តុតាងនោះនឹងរឿងនេះនឹងកាន់តែធ្វើឲ្យពលរដ្ឋឈឺចាប់និងទទួលរងគ្រោះកាន់តែធ្ងន់ធ្ងរតាមទៀតនេះបាទលោកច័ន្ទរោរាយការណ៍អំពីរឿងនេះបាទលោកច័ន្ទរោនឹងមករាយការណ៍ជូនលោកនាងអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទប្រជាពលរដ្ឋអាមេរិកមួយរូបដែលជាអ្នករស់រានមានជីវិតនៅក្នុងរបបខ្មែរក្រហមបានចំណាយពេលវេលាជាច្រើនឆ្នាំក្នុងការជួយកសាងសហគមន៍ខ្មែរនៅទីក្រុង Lowell នៃរដ្ឋ Massachusetts សហរដ្ឋអាមេរិក
បាទជាមួយគ្នានេះលោកក៏បានចូលរួមយ៉ាងសកម្មក្នុងការតស៊ូដោយអហិង្សាដើម្បីបបផែតសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាបាទពលរដ្ឋខ្មែរអាមេរិករូបនេះគឺលោកអ៊ុងរិទ្ធីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនិងកាណាដាបាទលោករនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីប្រវត្តិរបស់លោកអ៊ុងរិទ្ធីដែលនឹងជម្រាបជូនលោករនាងនៅពេលបន្តិចទៀតនេះបាទលោកនាយកកញ្ញាជាទីមេត្រីកិច្ចប្រជុំកំពូលអាស៊ានជាមួយនឹងប្រទេសអូស្ត្រាលីបានបញ្ចប់ទៅហើយកាលពីថ្ងៃទី6មីនាកន្លងទៅថ្មីៗនេះក៏ប៉ុន្តែកិច្ចពិភាក្សាមួយចំនួនទៀតរវាងតំណាងតំណងទ្វីបភាគីរវាងប្រទេសសំខាន់សំខាន់មានដឹកនាំសំខាន់សំខាន់នៅក្នុងតំបន់អាស៊ានជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីនៅមិនទាន់បានបញ្ចប់ទាំងស្រុងនៅឡើយទេបាទកាលពីដើមសប្តាហ៍នេះក្រុមមានដឹកនាំប្រទេសសមាជិកអាស៊ានទាំង10ប្រទេសនិងប្រទេសទីម័រខាងកើតបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅទីក្រុងមែលប៊នបាទនៅថ្ងៃនេះលោកថាថៃនឹងមកប្រៀបធៀបរវាងមេដឹកនាំនៃបណ្ដាប្រទេសអាស៊ានដទៃទៀតនិងមេដឹកនាំប្រទេសកម្ពុជាដែលទៅចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសអូស្ត្រាលីនោះមានភាពខុសគ្នាយ៉ាងដូចនេះខ្លះបាទសូមលោករនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្ទាល់របស់លោកថាថៃដែលនឹងមកជម្រាបជូនលោករនាងនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនេះកញ្ញាជាទីប្រតិពាក់ព័ន្ធនឹងមន្ត្រីនៅក្រសួងមហាផ្ទៃដែលមួយចំនួននោះមានការពាក់ព័ន្ធនឹងបញ្ហាជួញដូរនិងខ្សែភ្លើងយានវិញបាទក្រសួងមហាផ្ទៃបានបង្ហាញថារយៈពេលជាង6ខែមន្ត្រីនគរបាលប្រមាណ160នាក់ត្រូវបានបណ្ដឹងចេញនិងលុបឈ្មោះចេញពីបញ្ជីក្របខ័ណ្ឌបន្ទាប់ពីរកឃើញថាមន្ត្រីទាំងនោះបានប្រើប្រាស់គ្រឿងញៀនបាទជុំវិញរឿងនេះសង្គមស៊ីវិលចង់ឃើញក្រសួងស្វែងរកនិងចាត់វិធានការលើអ្នកជួញដូរសំខាន់សំខាន់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀននេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខណ្ឌលក្ខណាអំពីរឿងនេះដូចតទៅការដកហូតមុខតំណែងនិងបណ្ដេញមន្ត្រីនគរបាលជាតិចេញពីក្របខ័ណ្ឌចំនួន160នាក់ក្នុងរយៈពេល6ខែឆ្នាំ2024នេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាឡើងកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីនិងអនុវត្តយុទ្ធនាការសម្អាតផ្ទះខ្ញុំអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខាប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី9មីនាថាការធ្វើតេស្តរកសារធាតុញៀនមន្ត្រីកងកម្លាំងនគរបាលជាតិចំណុះក្រសួងមហាផ្ទៃបានជាង 80% ហើយមួយចំនួនកំពុងបន្តធ្វើតេស្តនិងមួយចំនួនទៀតកំពុងរៀបចំលទ្ធផលបញ្ជូនទៅថ្នាក់ដឹកនាំសម្រាប់លោកថាយុទ្ធនាការនេះឲ្យមន្ត្រីនគរបាលជាគំរូដល់យុវជននិងមហាជនក្នុងនាមជាអ្នកអនុវត្តច្បាប់និងបង្ក្រាបបទល្មើសលោកទូចសុខាថារយៈពេល6ខែនៃដើមអាណត្តិទី7នេះក្រសួងបានបណ្ដេញមន្ត្រីនគរបាលចំនួន160នាក់ចេញពីក្របខ័ណ្ឌបន្ទាប់ពីរកឃើញមន្ត្រីទាំងនោះបានប្រើប្រាស់គ្រឿងញៀនទន្ទឹមនឹងការស៊ើបអង្កេតស្រាវជ្រាវបន្តទៀតប្រកបដោយការប្រុងប្រយ័ត្នតាមជំនាញបច្ចេកទេសហើយនឹងគោរពទៅតាមនីតិវិធីដែលកំណត់ដោយច្បាប់ការស្រាវជ្រាវស៊ើបអង្កេតរកជនមើលមិនមែនជាការងាយស្រួលទេដែលយើងមិនអាចនិយាយជាចំហធ្វើឲ្យបាត់ដានបាត់មុខសញ្ញាដែលគេហៅថាដែលគោះទឹកបង្អើលត្រីនោះឡើយបាទមន្ត្រីដែលត្រូវបណ្ដឹងចេញពីក្របខ័ណ្ឌនិងទម្លាក់ពីទូនីតិគឺមានមន្ត្រីនគរបាលមន្ត្រីថ្នាក់ខេត្តនិងនាយទាហានជាច្រើននាក់ដែលមានតំណែងចាប់ពីថ្នាក់វរៈសេនីយ៍រហូតដល់ឧត្តមសេនីយ៍តូបកាយ2ដែលភាគច្រើនមកពីក្រសួងមហាផ្ទៃដោយរកឃើញថាល្មើសវិន័យការងារជាប់ពាក់ព័ន្ធគ្រឿងញៀននិងប្រព្រឹត្តអំពើពុករលួយរហូតជាប់បណ្ដឹងនៅតុលាការក្រោយបញ្ចប់ទូនីតិប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី9មីនាថាគួរតែរកអ្នកជួញដូរចែកចាយនិងលក់គ្រឿងញៀនហើយត្រូវយកអ្នកទាំងនោះមកប្រឈមមុខចំពោះមុខច្បាប់ដើម្បីទប់ស្កាត់និងឈានទៅលុបបំបាត់បទល្មើសគ្រឿងញៀននៅកម្ពុជាឲ្យមានប្រសិទ្ធភាពដែលបានធ្វើឲ្យប៉ះពាល់ដល់យុវជនប្រជាពលរដ្ឋនិងសន្តិសុខសហគមន៍ជាដើមអាស្រ័យលើឆន្ទៈពិតប្រាកដរបស់ក្រសួងថាបើសិនជាក្រសួងពិតជាខ្លាំងហើយនឹងមានឥទ្ធិពលខ្លាំងមែនបាទអានឹងគឺអាចចាប់បានដល់អ្នកចែកចាយអ្នកជួញដូរធំធំឬក៏មន្ត្រីពាក់ព័ន្ធធំធំដែលពាក់ព័ន្ធនៅក្នុងការជួញដូរឬការចែកចាយគ្រឿងញៀននោះបាទលោកយងកំឯងថាប្រសិនបើក្រសួងចាត់វិធានការតែមន្ត្រីដែលប្រើប្រាស់គ្រឿងញៀននោះគឺអាចនឹងបង្កើតឲ្យមានភាពអយុត្តិធម៌ចំពោះអ្នកតូចតាចលោកសង្ឃឹមថាក្រសួងមហាផ្ទៃនឹងប្រើដៅអាជ្ញាសឹករបស់ខ្លួន
ក្នុងការវិច្ឆិកមុខរកអ្នកជួញដូរសំខាន់ៗហើយចាត់វិធានការតាមផ្លូវច្បាប់ដើម្បីកុំឲ្យមានមន្ត្រីធំធំណាមួយពាក់ព័ន្ធការជួញដូរនិងចែកចាយគ្រឿងញៀននៅកម្ពុជាខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីបាទលោកលានកញ្ញាជាទីមេត្រីឥឡូវនេះសូមបង្ហាញអារម្មណ៍អស់លោកលានទៅទស្សនាសកម្មភាពរបស់ប្រជាពលរដ្ឋនៅខេត្តព្រះវិហារដែលពួកគាត់មានបញ្ហាចំនួនដីធ្លីរ៉ាំរ៉ៃហើយពេលនេះកំពុងតែប្រឈមនឹងបញ្ហាជីវភាពប្រឈមនឹងការចាប់ប្រកាន់របស់អាជ្ញាធរហើយអ្នកខ្លះត្រូវចាប់ដាក់ពន្ធនាគារមិនទាន់បានរួចចេញមកវិញឡើយទេហើយមួយចំនួនទៀតនោះត្រូវបានបញ្ជូនទៅតុលាការហើយមួយចំនួនទៀតគាត់បានរត់ភៀសខ្លួនទៅរកកន្លែងមានសុវត្ថិភាពដើម្បីគេចពីការប្រើអំពើហិង្សានិងតាមចាប់ខ្លួនរបស់អញ្ញាធននៅខេត្តព្រះវិហារសូមអញ្ជើញអស់លោកលាននេះទស្សនាសកម្មភាពរបស់ពួកគាត់នៅទីនោះដូចតទៅរូបភាពគេកំពុងតែដុតហើយនឹងបាយផ្ទះធំនេះបងនេះដុតហើយចាប់ដើមរុញដុតហើយនេះបាទនេះកំពុងតែបាយដុតហើយនេះបងឯងមើលនេះអញ្ជូនចាញ់អស់ហើយសំបីតាធុងបាសសំបីតាចានឆ្នាំងចង្ក្រានគ្មានសល់ទេអញ្ជូនអស់មកជួរនេះសិតតែធំអងសងខាងផ្លូវទាំងអស់ហើយថាខ្ទមរបៀបម៉េចបងហើយម្ចាស់ដីម្ចាស់ព្រៃភ្នំណាលោកតាលោកយាយម្ចាស់ទឹកម្ចាស់ដីណាព្រៃភ្នំតាហើយលោកអធិបតីដែលខ្ញុំបានស្បត់នេះខ្ញុំមិនមែនស្បត់លេងតោចទេដីនេះគឺដីរបស់ខ្ញុំដែលខ្ញុំបានរស់នៅតាមពីដើមមកប្រជាពលរដ្ឋរបស់ទាំងអស់គ្នាទី2ដែលគាត់បានដុតផ្ទះដុតសំបីខ្ញុំណាគាត់បានដុតផ្ទះដុតសំបីខ្ញុំគាត់បានរុញដំណាំចេកខ្ញុំដំណាំកលោខ្ញុំតែខ្ញុំថាតែថាសភុគ្រួសារតាមានបានអង្គការអង្គការគាត់ចូលខ្ញុំអស់ហើយហើយគាត់បានខ្ញុំជាមរណកម្មជឿនឥឡូវខ្ញុំកំពុងអញ្ញាតតែចាប់គាត់ដោយគាត់បានចូលតាមពួកខ្ញុំទេពួកគាត់ចាប់ពួកខ្ញុំអត់ចូលតាមពីខ្លួនណាហើយនេះចាំឲ្យឪទៅអស់ហើយនេះមកកូនយំគាត់គ្មានឲ្យយំក៏មិនតែឆ្នាំបាយក៏គ្មានដែរនេះអស់លេងរុំហើយនេះតែតែនេះចាប់ប្តីនៅប្រពន្ធចាប់ម្ដាយនៅពុកអស់នេះនៅសល់កូនចាប់ពួកគាត់ចាប់ពួកម៉ែទៅអស់ហើយកូនរស់នៅរំពឹងអីចាប់តែអស់ទៅហើយដល់ផ្ទះខ្វាត់ចោលទៀតតើពួកខ្ញុំទៅស្នាក់អីទៅអស់អែងខ្ញុំសឹងតែមនុស្សម្នោអរបានខ្ញុំដោះស្រាយឲ្យខ្ញុំផងពួកខ្ញុំគ្មានអីទីពឹងទេមានតែខោអាវមកជិះកេះរត់មកគ្មានអីហូបគ្មានអីនេះទេកូនចៅខ្ញុំលំពងរស់ម៉ែដែរគេចាប់ទៅវាសូមខាងខាងដល់លេងបងប្អូនខ្ញុំមកវិញមកបាទលោកលានកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការទទួលនៅភិបអយុធធននៅក្នុងសង្គមនេះដែរមេធាវីនៅសាច់ញាតិហាងថាអតីតមេឃុំជាប់ឆ្នោតគណៈបកប្រឆាំងអ្នកស្រីកំដុល្លារនៅតែទាមទារឲ្យតុលាការកាត់ក្តីដោយយុត្តិធម៌ដើម្បីផ្ដល់ភាពស្អាតស្អំចំពោះការចាប់ប្រកាន់អ្នកស្រីនិងចាប់ដាក់ពន្ធនាគារដោយអយុត្តិធម៌ក្នុងសំណុំរឿងញុះញង់កន្លងទៅបាទបើទោះបីជាអ្នកស្រីអនុវត្តទោសចិត្តគ្រប់ចំនួនមហើយក្តីមន្ត្រីសិទ្ធិមនុស្សយល់ឃើញថាបើតុលាការចាប់ប្រកាន់មនុស្សដោយគ្មានកំហុសនិងគ្មានភស្តុតាងត្រឹមត្រូវនោះគឺជារឿងឈឺចាប់ទាំងជនជាប់ចោតនិងក្រុមគូសាផងដែរបាទយើងប្រកល់នាទីនេះជូនដល់លោកច័ន្ទដារ៉ូរាយការណ៍អំពីរឿងនេះដូចតទៅអតីតមេឃុំគណៈបកសង្គ្រោះជាតិនៅឃុំត្រែងត្រយឹងខេត្តកំពង់ស្ពឺអ្នកស្រីកឹមតូឡាបានអនុវត្តទោសចិត្តគ្រប់ចំនួនហើយប៉ុន្តែគ្រួសារសាច់ញាតិរបស់អ្នកស្រីនៅតែបន្តស្នើសុំឲ្យតុលាការផ្តល់ភាពស្អាតស្អំនិងយុត្តិធម៌ដល់សកម្មជននយោបាយរូបនេះមេធាវីការពីក្តីអ្នកស្រីកឹមតូឡាគឺលោកអែមចន្ទថាប្រាប់វត្ថុអាស៊ីសេរីនៅថ្ងៃទី9ខែមីនាថាការសម្រេចរបស់តុលាការថ្នាក់ក្រោមកន្លងមកអាចយុត្តិធម៌សម្រាប់កូនក្តីរបស់លោកពីព្រោះផោះតាងដែលតុលាការយកមកចោទប្រកាន់នៅក្នុងសវនាការក្នុងសំណុំរឿងញុះញង់លើបណ្ដាញសង្គមមិនជាប់ពាក់ព័ន្ធនឹងកូនក្តីរបស់លោកនោះទេលោកឲ្យដឹងថាកូនក្តីរបស់លោកបានអនុវត្តទោសនៅក្នុងពន្ធនាគារមើ2ចិត្តគ្រប់ចំនួន18ខែហើយតែយ៉ាងណាចាប់តាំងពីលោកដាក់បណ្ដឹងជំទាស់កាលពីដើមខែកុម្ភៈមកតុលាការកំពូលមិនទាន់លើកយកសំណុំរឿងនេះទៅជំនុំជម្រះនៅឡើយតែមិនឃើញមានផុសតាមណាដែលបញ្ជាក់ថាគាត់នៅក្នុងក្រុមហ្នឹងគាត់បានមកអស់ពីពេជ្រទាំងអស់ហ្នឹងអញ្ចឹងហើយបានគេគាត់មិនអស់ចិត្តអញ្ចឹងការឃុំខ្លួនគាត់វាចិត្តគ្រប់ហើយសល់តែប្រហែលខែទៀតទេតែគាត់នៅតែតស៊ូថាដើម្បីបញ្ជាក់ពីថាភាពយុត្តិធម៌របស់គាត់បញ្ជាក់ថាគាត់មិនមានកំហុសគាត់នៅតែសម្រេចចិត្តឲ្យមេធាវីទៅចាប់ដឹងថាទុកទៅដល់ការកំពូលហើយខ្ញុំរំពឹងថាតុលាការកំពូលនឹងពិចារណាមើលរឿងហ្នឹងទោះបីជាការអនុវត្តដល់ថ្ងៃដល់អនុវត្តទៅក្នុងក្រុមចំណែកបងស្រីរបស់សកម្មជនគណៈបកប្រឆាំងអ្នកស្រីកឹមតូឡាគឺអ្នកស្រីកឹមសេដ្ឋាប្រាប់ថាបច្ចុប្បន្នប្អូនអ្នកស្រីកំពុងកាត់ជំងឺរមាស់សើស្បែកដោយសារតែបន្ទប់តូចចង្អៀត
និងមិនមានអនាម័យជាដើមអ្នកស្រីបន្តថាអ្វីដែលអ្នកស្រីខ្លោចចិត្តនោះគឺពេលឃើញប្អូនជាប់ពន្ធនាគារទាំងអយុត្តិធម៌និងប្រព្រឹត្តពីគ្រួសារលោកស្រីរំពឹងថាអាញាធិរនឹងដោះលែងអ្នកស្រីគឹមដុល្លារឲ្យមានសេរីភាពនៅខែមេសាខាងមុខវិញបន្ទាប់ពីគាត់អនុវត្តទោសជិតគ្រប់ចំនួន1ឆ្នាំ6ខែហើយព្រោះអីសារនឹងគាត់អត់បានធ្វើអីផងហើយចាប់គាត់យកទៅឃុំអញ្ចឹងខ្ញុំមានសំណពោសូមឲ្យខាងតុលាការដោះលែងគាត់ឲ្យមានសេរីភាពខ្ញុំយល់ថាគាត់អត់មានទុកកំហុសអីអញ្ចឹងព្រោះគាត់អត់បានធ្វើអីទេព្រោះគាត់ថាគាត់លាលែងអីអញ្ចឹងហើយសមត្ថកិច្ចបានឃាត់ខ្លួនអ្នកស្រីគឹមដុល្លារនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញកាលពីចុងខែកុម្ភៈឆ្នាំ2022ដោយសារអ្នកស្រីប្រើប្រាស់លិខិតឆ្លងដែនដែរអាញាធិរដាក់នៅក្នុងបញ្ជីខ្មៅដើម្បីធ្វើដំណើរចេញពីប្រទេសកម្ពុជាក្នុងគោលបំណងទៅរស់នៅជាមួយប្តីនៅប្រទេសអាល្លឺម៉ង់ការចាប់ខ្លួនអ្នកស្រីគឹមដុល្លារជាលើកទី2នេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញកាលពីខែសីហាឆ្នាំ2022បានចេញសាលក្រុមកម្បាំងមុខផ្ដន់ទាសទោសអ្នកស្រីជាមួយអតីតមេឃុំឫស្សីក្រៅខេត្តបន្ទាយមានជ័យអ្នកស្រីឡាញ់ថាវរីនិងពលករម្នាក់គឺលោកមិចហៀងព្រមទាំងមន្ត្រីគណៈបក្សសង្គ្រោះជាតិកំពុងភៀសខ្លួននៅក្រៅប្រទេសចំនួន4នាក់ទៀតពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយតឡាកាកាត់ទោសពួកគេដាក់ពន្ធនាគារក្នុងម្នាក់ៗរយៈពេល18ខែវត្តជូអាស៊ីស្រីមិនអាចតតឹងអ្នកនាំពាក្យតឡាកាកំពូលអ្នកស្រីម៉ៅធីដាដើម្បីឆ្លើយតបជុំវិញរឿងនេះបានទេនៅថ្ងៃទី9ខែមិថុនាជុំវិញរឿងនេះមន្ត្រីជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានចង់ឃើញរដ្ឋាភិបាលនិងអ្នកនយោបាយគ្រប់និន្នាការចោទតក់ចោចចារដល់ស្រ័យវិបត្តិនយោបាយដោយសន្តិវិធីដើម្បីស្ដារប្រជាធិបតេយ្យនិងការគ្រប់សិទ្ធិមនុស្សឡើងវិញដោយឈលលើផលប្រយោជន៍ជាតិរួមយើងហាក់ដូចជាអាការចោតប្រកាន់ហ្នឹងប្លែមប្លំដែលធ្វើឲ្យមជ្ឈដ្ឋានជាតិនិងអន្តរជាតិហ្នឹងគេរិះគន់ហើយគេដាក់ទណ្ឌកម្មមកលើប្រទេសយើងហ្នឹងតែយើងចង់ស្ដារមុខមាត់មកយើងធ្វើម៉េចឲ្យវាល្អដើម្បីឲ្យប្រទេសយើងខ្លាចទៅជាប្រទេសមួយនៅក្នុងតំបន់អាស៊ីហ្នឹងដែលគេទទួលស្គាល់ថាល្អឯករាជ្យកលាការឯករាជ្យហើយផ្ដល់យុត្តិធម៌ដល់ទាំងបកនយោបាយប្រឆាំងឬក៏មួយបកនយោបាយដែលមិនប្រឆាំងឲ្យអាចរស់នៅបានដូចគ្នាណាហ្នឹងដែលយើងចង់បានអតីតមេឃុំជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិនៅឃុំត្រែងត្រយឹងអ្នកស្រីគឹមដុល្លារធ្លាប់បានរត់ភៀសខ្លួនទៅជ្រកកោននយោបាយក្នុងប្រទេសថៃមួយរយៈក្រោយតឡាកាខេត្តកំពង់ស្ពឺចេញដីកាកោះហៅទៅបំភ្លឺរឿងបង្ហោះសារគាំទ្រលោកគឹមសុខានិងលោកសំរងស៊ីជាមនុស្សតែមួយនិងបង្ហោះសារគាំទ្រដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019អ្នកស្រីបានសម្រេចវិលត្រឡប់មកប្រទេសកម្ពុជាវិញក្រោយមានដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនអំពាវនាវឲ្យសកម្មជនគណៈបកប្រឆាំងដែលកំពុងរត់គេចខ្លួនទាំងអស់ត្រឡប់ចូលផ្ទះសម្បែងវិញប៉ុន្តែក្រោយពេលអ្នកស្រីត្រឡប់ទៅកម្ពុជាវិញសមត្ថកិច្ចបានឡោមព័ទ្ធចាប់ខ្លួនអ្នកស្រីដាក់ពន្ធនាគាររយៈពេលជាង3ខែហើយសម្រេចដោះលែងវិញកាលពីខែវិច្ឆិកាឆ្នាំ2021បន្ទាប់មកសមត្ថកិច្ចបានចាប់ខ្លួនអ្នកស្រីម្ដងទៀតរហូតមកដល់ពេលនេះដែលគ្រួសារអះអាងថាដោយសារតែអ្នកស្រីមិនព្រមចុះចូលជាមួយគណៈបកកណ្ដាលអំណាចខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីបាទលោកនេះកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងមកពិនិត្យមើលកិច្ចប្រជុំអាស៊ានជាមួយនឹងប្រទេសអូស្ត្រាលីវិញម្ដងបាទដោយលោកនេះបានជ្រាបហើយកិច្ចប្រជុំអាស៊ានអូស្ត្រាលីបានបញ្ចប់ជាផ្លូវការបានបញ្ចប់ហើយនៅថ្ងៃទី6ខែមីនាកន្លងទៅនេះក៏ប៉ុន្តែមានអ្នកនាំអាស៊ានសំខាន់សំខាន់មួយចំនួនទៀតនោះគាត់នៅមានកាតព្វកិច្ចបង្កើតកិច្ចប្រជុំតូចៗនិងដំណាក់ដំណងការទូតជាច្រើនផ្សេងទៀតបាទកាលពីដើមសប្ដាហ៍នេះក្រុមដឹកនាំប្រទេសអាស៊ានទាំង10ប្រទេសនិងប្រទេសទីម័រខាងកើតបានចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅទីក្រុងមែលប៊នបាទនៅថ្ងៃនេះលោកថាថៃនឹងមកប្រៀបធៀបមើលថាតើមានឫកនំកម្ពុជាលោកហ៊ុនម៉ាណែតនិងបណ្ដាប្រទេសមានឫកនំនិងបណ្ដាមានឫកនំនៃប្រទេសអាស៊ានផ្សេងទៀតបានធ្វើសកម្មភាពខុសគ្នានិងដូចគ្នាអ្វីខ្លះហើយថាតើទាញយកផលប្រយោជន៍អ្វីខ្លះសម្រាប់កិច្ចប្រជុំកំពូលមួយនេះបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរលោកថាថៃពីចម្ងាយបាទបាទសូមជម្រាបសួរលោកសេបណ្ឌិតនិងសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទបាទខ្ញុំថ្ងៃនេះមានកិត្តិយសណាស់បានជួបជាមួយលោកថាថៃតាមប្រព័ន្ធវីដេអូស្កាយផ្ទាល់នៅពេលនេះបាទបាទអរគុណលោកសេបណ្ឌិតថៃសុខសប្បាយជាទេបាទមុននឹងចូលដល់កិច្ចប្រជុំអាស៊ាននឹងបាទបាទសុខសប្បាយតែនឹកលោកសេបណ្ឌិតតិចបាទខានជួបយូរអញ្ចឹងខានជួបយូរអាសាមកលេងផងបាទចេញលុយអស់ហើយបាទអរគុណណាស់ឥឡូវនេះដល់កិច្ចប្រជុំអាស៊ាននៅមិនទាន់
ជាផ្លូវការបានបញ្ចប់ហើយមិនចឹងលោកថាថៃក៏ប៉ុន្តែកិច្ចប្រជុំនេះនៅមានកិច្ចប្រជុំទូទៅមួយទៀតមិនទាន់បានបញ្ចប់ឡើយទេហើយចង់ឲ្យលោកថាថៃពិនិត្យមើលថាតើរវាងមេដឹកនាំប្រទេសផ្សេងផ្សេងទៀតនៅក្នុងតំបន់អាស៊ាននិងមេដឹកនាំកម្ពុជាយើងផ្ទាល់នេះនៅពេលចូលរួមកិច្ចប្រជុំនៅអូស្ត្រាលីនោះតើមានសកម្មភាពខុសគ្នាយ៉ាងម៉េចខ្លះគេប្រទេសមួយមួយប្រឹងប្រែងទាញយកផលប្រយោជន៍ពីកិច្ចប្រជុំអាស៊ាននៅក្នុងប្រទេសអូស្ត្រាលីយ៉ាងម៉េចខ្លះលោកថាថៃបាទបាទអរគុណលោកសេមនិតបាទកិច្ចប្រជុំកម្ពុជាអាស៊ានបានបិទបញ្ចប់ទៅក៏ប៉ុន្តែដោយលោកសេមនិតបានជម្រាបចឹងថាមេដឹកនាំប្រទេសមួយចំនួនគាត់ក្រោយពីបញ្ចប់កិច្ចប្រជុំហ្នឹងគាត់នៅបន្តបំពេញដំណើរទស្សនកិច្ចផ្លូវការនៅប្រទេសអូស្ត្រាលីដែរកាលពីប្រហែលថ្ងៃមុនខ្ញុំបានឡើងបកស្រាយជាបន្តបន្ទាប់ហើយពាក់ព័ន្ធទៅនឹងដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតហ្នឹងពីការដែលមកកកកកាយការដែលឆ្លៀតឱកាសធ្វើសកម្មភាពនយោបាយច្រើនជាងធ្វើកិច្ចការដើម្បីផលប្រយោជន៍សង្គមជាតិហើយនឹងការប្រមូលមនុស្សមកចូលរួមកិច្ចមកទទួលស្វាគមន៍លោកដែលមនុស្សមួយចំនួនធំគឺមកពីក្រៅប្រទេសអូស្ត្រាលីអីជាដើមនៅថ្ងៃនេះខ្ញុំចង់ធ្វើការប្រៀបធៀបអំពីសកម្មភាពរបស់មេដឹកនាំបណ្ដាប្រទេសជាសមាជិកអាស៊ានទាំង10រួមទាំងប្រទេសទីម៉ូខាងកើតផងតើតាមមេដឹកនាំទាំងអស់នោះរួមទាំងលោកហ៊ុនម៉ាណែតផងតើតាពួកគាត់បានធ្វើសកម្មភាពអ្វីខ្លះនៅក្នុងឱកាសមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីនៅកាលពេលប្រហែលថ្ងៃមុននេះបាទលោកសេបណ្ឌិតសូមជម្រាបថាក្នុងអំឡុងពេលនៃកិច្ចប្រជុំកម្ពុជាអាស៊ាននេះគឺមេដឹកនាំប្រទេសជាសមាជិកអាស៊ានស្ទើរតែទាំងអស់យើងឃើញថាពួកគាត់អត់បានចំណាយលុយចំណាយធនធានជាតិឲ្យហៅមន្ត្រីទាំងប្តីទាំងប្រពន្ធដែលគ្មានកាតព្វកិច្ចភារកិច្ចមកចូលរួមប្រជុំអាស៊ានហ្នឹងមកចូលរួមបង្កើតព្រឹត្តិការណ៍ជួបជុំហែហមដង្ហែស្រែកស្វាគមន៍មេដឹកនាំរបស់ខ្លួនដូចលោកហ៊ុនម៉ាណែតនោះទេយើងឃើញថាខាងភាគីកម្ពុជាលោកហ៊ុនម៉ាណែតវិញបានប្រមូលមន្ត្រីរបស់លោកទាំងអ្នកជំនួយអ្នកសិល្បៈអីជាដើមមកពីស្រុកខ្មែរឲ្យចំណាយលុយជួលស្ថាគារយន្តហោះហើយបើទោះបីជាមនុស្សមួយចំនួនចេញសម្បត្តិយន្តហោះចេញលុយខ្លួនឯងក៏ដោយក៏យើងដឹងថាពួកគាត់ប្រកាសជាចង់បានអ្វីទៅមួយហើយដូច្នេះចង់មិនចង់គឺវាអ្នកដែលរងផលប៉ះពាល់គឺប្រទេសជាតិទៅវិញទេបាទមួយទៀតគឺថាមេដឹកនាំគេនិងមន្ត្រីរបស់គេនឹងគឺថាគេអត់មានពេលនិពន្ធបទចម្រៀងដើម្បីបង្ហាញអួតអាងបោកប្រាស់ប្រជាពលរដ្ឋខ្មែរដូចនៅប្រទេសយើងទេយើងឃើញថាលោកហ៊ុនម៉ាណែតគាត់នឹងចេញដំណើរមកដល់ប្រទេសអូស្ត្រាលីភ្លាមលោកបានមន្ត្រីរបស់លោកគឺលោកគុំសន្តិភាពឬហៅថាបរោះខ្សែក្រវ៉ាត់មាសដែលខំរៀបរឹករៀបពីនៅក្បែរលោកហ៊ុនម៉ាណែតនឹងបានតាក់តែងនិពន្ធបទចម្រៀងជូនលោកហ៊ុនម៉ាណែតផ្គាប់ចាត់បច្ច័យបច្ចាមេដឹកនាំរបស់ខ្លួនហើយពេលដែលលោកហ៊ុនម៉ាណែតត្រឡប់ទៅវិញនឹងក៏តែងនិពន្ធចម្រៀងឲ្យជាដើមគ្រាន់តែមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីនឹងមួយទៀតនឹងគឺថាមេដឹកនាំអាស៊ានមួយចំនួននឹងមែនទែនយើងឃើញថាមកចូលរួមកិច្ចប្រជុំនេះពួកគេមានកិត្តិយសហើយត្រូវបានផ្ដល់តម្លៃដោយនាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីតែម្ដងដោយថាមិនត្រឹមតែអញ្ជើញមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីទេក៏ប៉ុន្តែមេដឹកនាំប្រទេសជាសមាជិកអាស៊ានមួយចំនួនធំត្រូវបាននាយករដ្ឋមន្ត្រីអូស្ត្រាលីនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសអូស្ត្រាលីជាដើមក្នុងនោះដូចជានាយករដ្ឋមន្ត្រីប្រទេសប្រធានាធិបតីរបស់ប្រទេសហ្វីលីពីនមេដឹកនាំប្រទេសមួយចំនួនទៀតដូចជាម៉ាឡេស៊ីមានដូចជាឡាវមានដូចជាវៀតណាមជាដើមនឹងបាទសិតតែទទួលដំណើរទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសអូស្ត្រាលីតែម្ដងដោយឡែកមេដឹកនាំកម្ពុជាគឺលោកហ៊ុនម៉ាណែតមិនត្រូវបាននាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសអូស្ត្រាលីទេគ្រាន់តែអញ្ជើញក្នុងនាមលោកជាមេដឹកនាំនៃប្រទេសជាសមាជិកអាស៊ានមួយប៉ុណ្ណោះបាទដូច្នេះរដ្ឋាភិបាលអូស្ត្រាលីនឹងមិនបានផ្ដល់តម្លៃឲ្យមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនោះទេដូច្នេះបានជាលោកហ៊ុនម៉ាណែតនឹងឆ្លៀតប៉ុន្តែលោកហ៊ុនម៉ាណែតបានចំណាយពេលវេលាច្រើនជាងគេនៅក្នុងប្រទេសអូស្ត្រាលីនេះដោយលោកបានយកឱកាសនេះទៅជួបជុំជាមួយនឹងប្រជាពលរដ្ឋអ្នកគាំទ្រឬក៏មនុស្សមួយចំនួនដែលលោកខំប្រមូលពីស្រុកខ្មែរនឹងដើម្បីរៀបចំព្រឹត្តិការណ៍ជួបជុំមួយបង្ហាញថាលោកនឹងមានការគាំទ្រច្រើនអីចឹងទៅបាទក្រៅតែពីនឹងទេយើងឃើញថាលោកហ៊ុនម៉ាណែតក៏ព្យាយាមអញ្ជើញលោកបានជួបរយៈពេលខ្លីជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីដែរហើយក៏បានអញ្ជើញនាយករដ្ឋមន្ត្រីអូស្ត្រាលីនឹងទៅទស្សនកិច្ចនៅកម្ពុជាដែរទំនងជាព្យាយាមចង់បង្កើតទំនាក់ទំនងឬក៏ដើម្បីធ្វើឲ្យមានភាពស្របច្បាប់នៃការឡើងកំណត់របស់លោកនឹងកាន់តែខ្លាំងក៏ប៉ុន្តែនាយករដ្ឋមន្ត្រីអូស្ត្រាលីនឹងបានបដិសេធដែរបាទក្នុងឱកាសនេះដែរក្នុងឱកាសដែលមេដឹកនាំអាស៊ានទាំងអស់មកចូលរួមប្រជុំនឹងយើងឃើញថាមេដឹកនាំអាស៊ាននឹងបានព្យាយាមជួបមេដឹកនាំសំខាន់សំខាន់និយាយរឿងផលប្រយោជន៍ជាតិតាក់ទងជាមួយនឹងក្រុមអ្នករកស៊ីអ្នកជំនួញសំខាន់សំខាន់ដើម្បីបង្កើនឱកាសទំនាក់ទំនងឬក៏បញ្យលអំពីបរិយាកាសរកស៊ីនៅក្នុងប្រទេសនីមួយមួយក៏ប៉ុន្តែយើងឃើញថាលោកហ៊ុនម៉ាណែតបានជួបជាមួយនឹងប្រជាពលរដ្ឋខ្មែរឬក៏មនុស្សដែលលោកបានប្រមូលមកពីស្រុកខ្មែរហ្នឹងដើម្បី
យកមកឲ្យអង្គុយស្ដាប់លោករៀបរាប់រឿងរ៉ាវព្រុសាផ្ទាល់ខ្លួនរបស់លោកបាទហើយមេដឹកនាំរបស់ប្រទេសទាំងអស់នោះមួយចំនួនគឺពួកមេដឹកនាំដែលប្រទេសជាសមាជិកអាស៊ានហ្នឹងសិតតែអត់បានជាប់ឈ្មោះជាមេដឹកនាំដែលចូលមកបំបែកបំបាក់សហគមន៍ខ្មែរចូលមកគម្រាមកំហែងសហគមន៍ខ្មែរបំផិតបំភ័យទេក៏ប៉ុន្តែលោកហ៊ុនម៉ាណែតហ្នឹងបានជាប់ឈ្មោះអាស្រូវថាជាមេដឹកនាំដែលចូលមកជ្រៀតជ្រែករៀបចំបណ្ដាញបំបែកបំបាក់កកោកកាយសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីហ្នឹងហើយដោយលោកសេបណិតបានដឹងហើយថាវត្តមានរបស់លោកហ៊ុនម៉ាណែតមកប្រទេសអូស្ត្រាលីហ្នឹងបានព្យាយាមបង្កើតព័ត៌មានផងហើយព្យាយាមផ្សព្វផ្សាយព័ត៌មានដោយខ្លួនឯងផងថាជាមេដឹកនាំដែលមានប្រជាប្រិយភាពមានការទទួលស្គាល់អីចឹងទៅហើយយើងឃើញថាមកទួលនៅថ្ងៃនេះហើយបើទោះបីជាកិច្ចប្រជុំកំពូលអាស៊ានបានបញ្ចប់ទៅក៏ដោយហើយលោកហ៊ុនម៉ាណែតបានវិលត្រឡប់ទៅដល់ប្រទេសកម្ពុជាវិញហើយក៏ដោយក៏ប៉ុន្តែមន្ត្រីហៃហោមរបស់លោកនឹងគឺថានៅតែព្យាយាមគេងចំណេញនៅតែព្យាយាមអួតអាងថាមានអ្នកគ្រប់គ្រងច្រើនមានអ្នកទៅទទួលស្វាគមន៍ច្រើនជាងក្រុមបាតកោប្រជាប្រិយភាពនឹងកើនឡើងដល់កម្ពុជាដល់កម្ពុជាទៅដាល់គឺថានៅតែមិនព្រមប្រឈប់ទេមន្ត្រីរបស់គាត់នឹងនៅតែព្យាយាមចង់ចាញ់ចង់ឈ្នះនឹងជាមួយនឹងសហគមន៍ខ្មែរដូច្នេះមានន័យថាមន្ត្រីទាំងអស់នោះហាក់ដូចជាចាត់ទុកពលរដ្ឋខ្មែរខ្លួនឯងនឹងជាសត្រូវមិនព្រមចាញ់មិនព្រមវល់ទៅធ្វើការងារខ្លួនឯងបំរើផលប្រយោជន៍ប្រជាពលរដ្ឋទេនៅតែបន្តចង់បានមុខមាត់ព្យាយាមបកស្រាយព្យាយាមបញ្យល់មកទល់ពេលនេះនៅតែគេងចំណេញអញ្ចឹងលោកសេបណិតបាទបាទអរគុណលោកថាថៃតាមខ្ញុំស្ដាប់លោករៀបរាប់នៅថ្ងៃនេះនឹងសេចក្តីរាយការណ៍របស់លោកជាបន្តបន្ទាប់ពីមុនមកតាក់ទងនឹងកិច្ចប្រជុំកំពូលអាស៊ាននៅអូស្ត្រាលីនេះឃើញថាលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជានឹងដូចជាមិនសូវរវល់រឿងតាក់ទងជាមួយនឹងបណ្ដាប្រទេសអាស៊ានដូចគ្នាមានរងនាំនៅឱកាសបានជួបគ្នាហើយនឹងទៅដល់ប្រទេសមហាអំណាចមហាសេដ្ឋកិច្ចហើយហ្នឹងក៏មិនសូវខ្វល់ពីរឿងតាក់ទងរឿងសេដ្ឋកិច្ចរឿងរកការងារឲ្យពលរដ្ឋធ្វើឲ្យបានទទួលបានប្រាក់ចំណូលប្រមាណខ្វល់តែពីរឿងបង្ហាញឲ្យគេទទួលស្គាល់រដ្ឋាភិបាលស្របច្បាប់របស់លោកហើយផឹងប្រហាច់ប៉ុណ្ណឹងហើយហ្នឹងគឺថាតាមរយៈលោកថាថៃរៀបរាប់អំបញ្ញវិញថាប្រទេសអូស្ត្រាលីមានរងប្រទេសអូស្ត្រាលីនិងបណ្ដាប្រទេសសំខាន់ៗផ្សេងទៀតនឹងដូចជាមិនសូវយកចិត្តទុកដាក់ជាមួយនឹងលោកហ៊ុនម៉ាណែតឬមួយក៏វត្តមានការបង្ហាញរបស់លោកហ៊ុនម៉ាណែតដែលចង់ឲ្យទទួលស្គាល់រដ្ឋាភិបាលលោកជារដ្ឋាភិបាលស្របច្បាប់ជានាយករដ្ឋមន្ត្រីស្របច្បាប់ទេលោកថាថៃអាចរៀបរាប់ជូនបានថាហេតុអីបានជារឿងនឹងវិញចឹងបាទអរគុណលោកសេមនិតដោយយើងដឹងហើយថាលោកហ៊ុនម៉ាណែតគឺជានាយករដ្ឋមន្ត្រីដែលបានលើកបន្ទប់ដោយឪពុករបស់លោកកាលពីខែសីហាកន្លងទៅហើយដែលគេមើលឃើញថាការបោះឆ្នោតនឹងគឺជាការបោះឆ្នោតដែលខ្លាំងខ្លាយប្រគ្រប់កិច្ចហើយបានផ្ដល់នៅអំណាចលើកបន្ទប់ដោយឪពុករបស់លោកផ្ទាល់តែម្ដងដូច្នេះហើយគឺជារឿងមួយដែលគេមិនបានផ្ដល់តម្លៃទី2យើងឃើញថាបើទោះបីជាយ៉ាងណាក៏ដោយមកទល់នឹងពេលនេះលោកហ៊ុនម៉ាណែតនៅតែមិនទាន់បានបដូរផ្លាស់ទេបើទោះបីជាសហគមន៍អន្តរជាតិនឹងព្យាយាមចាំមើលតើមេដឹកនាំថ្មីរូបនេះនឹងផ្លាស់ប្ដូររបៀបដឹកនាំមកកន្លងប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សយ៉ាងណាក៏ដោយគឺថានៅតែដដែលហើយយើងឃើញថាលោកក៏ជាមេដឹកនាំដែលជាប់ឈ្មោះថាជាមេដឹកនាំដែលគម្រាមកំហែងបំពានសិទ្ធិប្រជាពលរដ្ឋនឹងឆ្លងដែនចូលមកប្រទេសអូស្ត្រាលីអីជាដើមផងបាទដូច្នេះមេដឹកនាំលោកហ៊ុនម៉ាណែតនឹងគឺថាមានជាឈ្មោះស្រីដូច្នេះហើយដែលអាចជាហេតុផលមួយដែលធ្វើឲ្យមានដឹកនាំដែលគេជាប់ឆ្នោតដោយការបោះឆ្នោតត្រឹមត្រូវនឹងគឺមិនសូវជាចាប់ដៃចាប់អីជាមួយនឹងលោកហ៊ុនម៉ាណែតនោះទេបាទលោកសេបណ្ឌិតសូមជម្រាបដែរថានៅក្នុងឱកាសដែលលោកហ៊ុនម៉ាណែតនឹងមេដឹកនាំអាស៊ានទាំង10ប្រទេសមកចូលរួមកិច្ចប្រជុំនឹងយើងឃើញថាមេដឹកនាំប្រទេសទាំងអស់នឹងបានព្យាយាមឆ្លៀតឱកាសក្នុងការជួបជាមួយនឹងអ្នកដែលមេដឹកនាំសំខាន់សំខាន់ដូចគ្នាមានន័យថាដូចជានាយករដ្ឋមន្ត្រីវៀតណាមព្យាយាមស្កាត់ជួបមេដឹកនាំប្រទេសធំធំប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនដូចជាជាមួយថៃជាមួយនឹងសិង្ហបុរីជាមួយនឹងម៉ាឡេស៊ីជាមួយនឹងអូស្ត្រាលីជាដើមហើយមេដឹកនាំប្រទេសផ្សេងៗទៀតនឹងក៏ព្យាយាមស្កាត់ជួបគ្នាដែរដើម្បីបង្កើនឱកាសទំនាក់ទំនងបង្កើនការផ្លាស់ប្ដូរយោបល់ព្រមទាំងការពង្រឹងបង្កើនទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មជាមួយគ្នាជាដើមយើងឃើញថាបើខាងលោកហ៊ុនម៉ាណែតវិញលោកហ៊ុនម៉ាណែតបានជួបជាមួយនឹងមេដឹកនាំបរទេសនឹងចំនួន6រូបដែររួមមានទាំងនាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីហើយលោកជួបជាមួយនឹងប្រធានាធិបតីហ្វីលីពីនលោកហ្វូដឺណង់ម៉ាកូសប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូនាយករដ្ឋមន្ត្រីសិង្ហបុរីលោកលីសៀនឡុងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីប្រទេសណូវែលសឡង់លោក Christopher Luxon ហើយនិងនាយករដ្ឋមន្ត្រីវៀតណាមលោក Pham Minh Chinh ជាដើមក៏ប៉ុន្តែលោកសេមនិតការជួបជាមួយនឹងមេដឹកនាំទាំង6រូបនេះសូមបញ្ជាក់ថាជួបជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីបានផ្ដល់ឱកាសឲ្យលោកហ៊ុនម៉ាណែតនឹងបានជួបតែ15នាទីហើយកិច្ចសន្ទនានោះគឺថាលោកហ៊ុនម៉ាណែតបានអរគុណចំពោះអូស្ត្រាលីដែលបានជួយទៅលើវិស័យមួយចំនួនកន្លងមកដោយជាការ
កិច្ចវិស័យពាណិជ្ជកម្មវិស័យកសិកម្មអីជាដើមហើយនឹងការដែលផ្ដល់ជួយកម្ពុជាឲ្យមានការបញ្ចប់សង្គ្រាមស៊ីវិលហាច់ហូគ្នានៅក្នុងប្រទេសពាក់ព័ន្ធទៅនឹងគំនិតប្រួយផ្ដាមឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងក៏ប៉ុន្តែយើងឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកទល់ពេលនេះនឹងមិនទាន់បានគ្រប់អនុវត្តឲ្យបានពេញលេញនៅឡើយទេហើយលោកហ៊ុនម៉ាណែតក៏មិនបានទាញយកផលប្រយោជន៍ដែលធ្វើឲ្យអូស្ត្រាលីនឹងផ្ដល់អត្ថប្រយោជន៍សំខាន់សំខាន់ឬក៏ស្នើសុំអាហារូបករណ៍បង្កើនអាហារូបករណ៍ផ្ដល់ដល់និស្សិតដល់កម្ពុជាទេសូម្បីតែវីសាកសិកម្មពីព្រោះថាប្រទេសអូស្ត្រាលីនឹងគឺជាប្រទេសដែលមានវិស័យកសិកម្មសំខាន់មួយដែលកង្វះកម្លាំងពលកម្មខ្លាំងហើយកំពុងចង់បានត្រូវការកម្លាំងពលកម្មថែមទៀតមកធ្វើការនៅប្រទេសអូស្ត្រាលីនឹងហើយក៏មកអូស្ត្រាលីធ្លាប់បានផ្ដល់វីសាកសិកម្មដល់ប្រទេសជាសមាជិកអាស៊ានក្នុងនោះរួមមានទាំងកម្ពុជាផងដែរក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនបានឆក់ឱកាសយកចាប់យកវីសាបញ្ជូនពលករមកធ្វើការនៅប្រទេសអូស្ត្រាលីទេដោយយើងឃើញថាប្រទេសផ្សេងៗដូចជាវៀតណាមដូចជាម៉ាឡេស៊ីថៃជាដើមនឹងព្យាយាមទំនាក់ទំនងទៅម៉េចដើម្បីបានបញ្ជូនពលករនឹងមកធ្វើការនៅប្រទេសអូស្ត្រាលីពីព្រោះថានៅប្រទេសអូស្ត្រាលីនឹងមានប្រាក់ថ្លៃប្រាក់ឈ្នួលថ្លៃបើប្រៀបធៀបនឹងប្រទេសមួយចំនួនឧទាហរណ៍ដូចនៅវិស័យកសិកម្មនេះក្នុងមួយម៉ោងនៅប្រទេសអូស្ត្រាលីបានផ្ដល់ឲ្យយ៉ាងហោចណាស់$25ទៅ $30 ដុល្លារក្នុងមួយម៉ោងអ្នកដែលធ្វើការខាងវិស័យកសិកម្មហ្នឹងអញ្ចឹងគឺអ្វីលោកហ៊ុនម៉ាណែតមកនេះគឺខកខានអត់បានធ្វើរឿងទាំងអស់នេះទេផ្ទុយទៅវិញយើងឃើញមេដឹកនាំបរទេសផ្សេងៗគេបានឆក់ឱកាសជ្រៀតឱកាសក្នុងការជួបជជែកហើយបានពង្រឹងទំនាក់ទំនងកាន់តែជិតស្និទ្ធថែមទៀតដូចជាប្រទេសវៀតណាមប្រទេសឡាវប្រទេសម៉ាឡេស៊ីប្រទេសហ្វីលីពីននៃជាដើមថៃជាដើមនេះគឺព្យាយាមបង្កើនទំនាក់ទំនងរហូតដល់ទំនាក់ទំនងពីទំនាក់ទំនងធម្មតាទៅជាទំនាក់ទំនងដៃគូភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមួយប្រទេសទាំងអស់ហ្នឹងហើយបញ្ជាក់ស្ដែងខាងឡាវវិញគឺអត់និយាយបោកបាច់តបែច្រើនដោយនាយករដ្ឋមន្ត្រីស្រុកខ្មែរទេក៏ប៉ុន្តែយើងឃើញថាគេមានលទ្ធផលជាក់ស្ដែងច្រើនដូចជាយើងឃើញថាគេបានបង្កើនទំនាក់ទំនងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយវៀតណាមបានស្នើសុំឲ្យអូស្ត្រាលីនឹងទទួលយកពលរដ្ឋរបស់ខ្លួនមកធ្វើការនៅក្នុងវិស័យមួយចំនួនដូចជាវិស័យកសិកម្មដែលអូស្ត្រាលីកំពុងខ្វះក្នុងនោះគឺនាយករដ្ឋមន្ត្រីអូស្ត្រាលីបានឆ្លើយតបជាវិជ្ជមានដោយដំណាក់ការដំបូងនឹងបានព្រមទទួលយកពលរដ្ឋវៀតណាមចំនួន 1,000 នាក់មកធ្វើការក្នុងវិស័យកសិកម្មដូចខ្ញុំបានបញ្ជាក់មិញអញ្ចឹងថាវិស័យកសិកម្មនេះគឺមានតម្លៃខ្ពស់នៅក្នុងប្រទេសអូស្ត្រាលីក្នុងមួយម៉ោងពី20ដុល្លារជាងរហូតដល់30ដុល្លារនោះលោកសេមនិតបាទហើយក្រៅពីនឹងទេដូចជាហ្វីលីពីននេះនឹងក៏បង្កើនទំនាក់ទំនងកាន់តែខ្ពស់ហើយជួបជជែកគ្នានឹងគឺគេបានទាញយកផលប្រយោជន៍ច្រើនហើយភ្លាមភ្លាមនឹងគឺនាយករដ្ឋមន្ត្រីអូស្ត្រាលីបានប្រកាសផ្ដល់ជំនួយដល់20លានដុល្លារដើម្បីជួយកែតម្រង់ប្រព័ន្ធយុតិធម៌អីជាដើមហើយប្រទេសទាំងអស់នឹងបានស្នើសុំបង្កើនទំនាក់ទំនងពាណិជ្ជកម្មកាន់តែទូលំទូលាយថែមទៀតហើយនឹងការបង្កើនវីសាឬក៏អាហារូបករណ៍ពង្រឹងប្រព័ន្ធអប់រំវិស័យអប់រំនៅក្នុងប្រទេសទាំងអស់ហ្នឹងគ្រប់កម្រិតផងដែរបាទនឹងការដែលតំណាក់តំណងផ្នែកយោធាតំណាក់តំណងផ្នែកការពារជាតិអីជាដើមជាមួយគ្នាផងដែរដូច្នេះមេដឹកនាំទាំងអស់ហ្នឹងគឺថាបានទាញផលប្រយោជន៍ច្រើនពីទឹកប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីនឹងដោយឡែកកម្ពុជាយើងហាក់ដូចជាទាញបានផលប្រយោជន៍តិចតួចពីក្នុងកិច្ចប្រជុំហ្នឹងដោយសារថានាយករដ្ឋមន្ត្រីកម្ពុជាបានចំណាយពេលច្រើនរវល់ច្រើននៅក្នុងការរៀបចំយុទ្ធសាស្ត្រគៀងគរប្រមូលមនុស្សឲ្យមកគ្រប់គ្រងឬក៏ក្នុងការជួបសម្ដែងការការសំគូជាមួយពលរដ្ឋខ្មែរនៅទីនេះប្រទេសអូស្ត្រាលីនឹងឯងដោយមិនបានតំណាក់តំណងទេហើយបើទោះបីជាលោកហ៊ុនម៉ាណែតបានជួបជាមួយនឹងអ្នកជំនួយក៏ដោយកាលពីថ្ងៃទី5មីនាហ្នឹងលោកហ៊ុនម៉ាណែតបានឆ្លៀតជួបជាមួយនឹងខាងសភាពាណិជ្ជកម្មក៏ប៉ុន្តែលោកសេបណ្ឌិតសំបញ្ជាក់ថាសភាពាណិជ្ជកម្មកម្ពុជាដែលក្រុមលោកហ៊ុនម៉ាណែតបានមកបង្កើតកាលពីឆ្នាំមុននៅទីក្រុងមែលប៊ននិងទីក្រុងស៊ីដនីនេះវាគឺជាទម្រង់នយោបាយសព្វសាទពីព្រោះថាក្រុមលោកហ៊ុនម៉ាណែតគឺជាអ្នកដែលមកបង្កើតសភាពាណិជ្ជកម្មនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនឹងហើយក្រុមនឹងឯងគឺជាអ្នកដែលរៀបចំទៅជួបជាមួយលោកហ៊ុនម៉ាណែតកាលពីថ្ងៃទី5ខែមីនាក្នុងពេលមកប្រជុំអាស៊ាននឹងដូច្នេះមានន័យថាអ្នកជំនួយផ្សេងផ្សេងនឹងហាក់ដូចជាមិនបានទៅជួបប្រជុំអីតំណាក់តំណងអីជាមួយនឹងរដ្ឋាភិបាលកម្ពុជាច្រើននោះទេបាទតាមពិតទៅជារូបភាពមើលទៅឃើញដូចជាសម្បំក៏ប៉ុន្តែមើលឲ្យជ្រៅទៅគឺថាអ្នកដែលទៅអង្គុយអ្នកដែលទៅជួបលោកហ៊ុនម៉ាណែតនឹងសិតតែក្រុមលោកហ៊ុនម៉ាណែតតដាលទេហើយមានអ្នកជំនួយអូស្ត្រាលីមួយចំនួនតូចទេបាទហើយដូច្នេះហើយយើងចង់ឲ្យប្រវត្តិនឹងគាត់មើលថាបើទោះបីជារដ្ឋាភិបាលក្រុមលោកហ៊ុនម៉ាណែតអួតអាងថាពួកគាត់មកនឹងមានភាពជោគជ័យតែចេះតែចង់យ៉ាងណាក៏ដោយចុះក៏ប៉ុន្តែប្រវត្តិគូតែរងចាំមើលថាតើការអួតអាងនឹងពិតអត់ការដែលព្យាយាមលោកហ៊ុនម៉ាណែតថាមានការទៀកម៉ួយទីអីហ្នឹងថាតើដូចមាត់របស់លោកអត់ដូច្នេះរងចាំមើលទាំងអស់គ្នាពីព្រោះកន្លងមកយើងឃើញទៅបារាំងទៅអឺរ៉ុបទៅអីហ្នឹងលោកហ៊ុនម៉ាណែតតែនិយាយបែបនេះប៉ុន្តែមកទល់ពេលនេះស្ថានភាពសេដ្ឋកិច្ចនៅប្រទេសកម្ពុជានឹងអត់មានការប្រែប្រួលអត់មានអ្នកជំនួយណាទៅរកស៊ីអីក៏ក្រឹកក្រែងដោយការប្រកាសរបស់អ្នកទាំងនោះនៅឡើយទេហើយជួបជាមួយនឹងមេដឹកនាំផ្សេងផ្សេងហ្នឹងដូចខ្ញុំថាចឹងគឺថាជួបជជែកទៅលើប្រធានបទតដាលរឿងវិស័យកសិកម្មរឿង
ទេសចរចដាលដដាលទេដូច្នេះដូចលោកអ្នកប្រតិភូអមនាយករដ្ឋមន្ត្រីលោកសង្វរងសួរតាំងហ្នឹងក៏បានថ្លែងនៅក្នុងសន្និសីទកសែតដែរថាការជួបជាមួយមេដឹកនាំផ្សេងផ្សេងជាមួយនឹងលោកហ៊ុនម៉ាណែតហ្នឹងគឺថាជជែកឡើងវិញអ្វីដែលមិនទាន់បានសម្រេចទេដូច្នេះអត់មានអ្វីថ្មីអត់មានកិច្ចព្រមព្រៀងសំខាន់សំខាន់ក្នុងពេលដែលលោកហ៊ុនម៉ាណែតមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះទេបាទបាទអរគុណលោកថាថាការជជែកលើចំណុចថាអ្វីដែលមិនទាន់បានសម្រេចហ្នឹងទៅជជែកហ្នឹងក៏មិនទាន់ដឹងថាតើសម្រេចឬក៏អត់ដែរទេអញ្ចឹងបញ្ចប់ត្រឹមថាតើមានអ្នកនាំកម្ពុជាទៅប្រជុំកិច្ចទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីហ្នឹងមានទទួលបានផលប្រយោជន៍អ្វីខ្លះទៀតបន្ទាប់ពីពួកគាត់ហាងថាបានទទួលភាពជោគជ័យហ្នឹងតើជោគជ័យលើស្អីខ្លះបាទបើយើងប្រៀបធៀបជាមួយនឹងមានអ្នកនាំអាស៊ានដទៃទៀតដែលគេព្យាយាមរកចំណូលរកប្រយោជន៍រកការងារឲ្យពលរដ្ឋរបស់គេធ្វើនៅបាទអរគុណលោកថាថៃដែលបានរៀបរាប់អំពីកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីបាទក្បោះក្បាយអំពីមួយដំណាក់កាលមួយដំណាក់កាលហើយយើងសង្ឃឹមថាលោកនឹងមានសេចក្តីរាយការណ៍ថ្មីថ្មីទៀតជុំវិញកិច្ចប្រជុំកំពូលអាស៊ានជាពិសេសបេសកកម្មរបស់មានអ្នកនាំកម្ពុជាលោកហ៊ុនម៉ាណែតនៅប្រទេសអូស្ត្រាលីតែម្ដងបាទសូមអរគុណលោកសេមនិតបាទសូមជម្រាបលាបាទអរគុណលោកសេមនិតបាទបាទលោកនេះកញ្ញាជាទីមេត្រីឥឡូវនេះយើងនិយាយមកថ្ងៃទិវាស៊ីដនី8មីនាវិញម្ដងបាទសហការសហព័ន្ធខ្មែរកម្ពុជាក្រោមនៅហ្វីឡាដែលហ្វីយ៉ានឹងជួបប្រជុំគ្នាដើម្បីប្រារព្ធទិវាស៊ីដនីអន្តរជាតិ8មីនានៅយប់ថ្ងៃសៅរ៍ទី9មីនានេះដើម្បីរំលឹកដល់ការលះបង់របស់ស្ត្រីខ្មែរកម្ពុជាក្រោមក្នុងការទាមទារសិទ្ធិសេរីភាពដល់ជនជាតិដើមនិងសិទ្ធិរស់រានមានជីវិតរបស់មនុស្សបាទការជួបជុំគ្នានេះធ្វើឡើងនៅភោជនីយដ្ឋាន Grand Palaceseafood អាស័យដ្ឋាន600 Washington Avenue Philadelphia កម្មវិធីនេះចាប់ផ្ដើមម៉ោង7យប់ដល់ម៉ោង12ពាក់កណ្ដាលយប់បាទសូមលោករៀងស្ដាប់បទសម្ភាសន៍របស់លោកយុនសមៀននៃវិទ្យុអស៊ីសេរីជាមួយនឹងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅ Philadelphia លោកចាញ់ទូនអំពីការជួបជុំគ្នានេះដើម្បីប្រពៃទិវាសិទ្ធិនារីអន្តរជាតិ8មីនាដែលមានសេចក្តីដូចតទៅបាទជំរាបសួរលោកចាញ់ទូនបាទជំរាបសួរលោកយ៉នសមៀនខាងអាស៊ីសេរីបាទបាទហ្នឹងហើយលោកចាញ់តូនជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅហ្វីឡាដែលហ្វីយ៉ាខ្ញុំចង់សម្ភាសលោកចាញ់តូនហ្នឹងតកតងទៅនឹងគម្រោងរៀបចំទិវាសិទ្ធិនារីអន្តរជាតិរបស់សហព័ន្ធនៅថ្ងៃសៅរ៍ល្ងាចនេះហ្នឹងតើនឹងមានកម្មវិធីអ្វីខ្លះដែរកម្មវិធីល្ងាចនេះហ្នឹងគឺយើងទី1មានបទគោរពតងជាតិខ្មែរកម្ពុជាក្រោមហើយបន្ទាប់ពីបទគោរពតងជាតិមានចាក់ចម្រៀងសាមគ្គីស្នេហាជាតិសាក៏ដូចជាសុន្ទរកថាសាស្វាគមន៍ភ្ញៀវកិត្តិយសដោយមានលោកស្រីសឿងធីនិតជាប្រធានស្ត្រីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមហើយបន្ទាប់មកក៏មានសុន្ទរកថាអំពីថ្នាក់ដឹកនាំរបស់សហព័ន្ធមកពីកាលីហ្វ័រញ៉ាសាជួនពោក៏ដូចជាសន្ទរកថាអំពីយុវជនស្ត្រីខ្មែរក្រមហើយនឹងសារអំពីឋានៈដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រមមកពីព្រះរាជាណាចក្រកម្ពុជាផងបាទបាទបាទហើយរំពឹងថានឹងមានអ្នកចូលរួមផែប្រមាណដែរមកដល់ពេលនេះគឺយើងបានទទួលបងប្អូនខ្មែរខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលយើងនឹងចូលរួមចំនួនប្រហែលជាប្រមាណ500នាក់ហើយបាទអូច្រើនមែនតើបាទលោកយ៉ាញ់តូនតើគោលបំណងនៃការជួបជុំដើម្បីប្រពៃទិវាសិទ្ធិនារីអន្តរជាតិហ្នឹងដើម្បីអ្វីដែរគោលបំណងធំគឺយើងក្នុងនាមជាសហព័ន្ធខ្មែរកម្ពុជាក្រោមជាអង្គការធ្វើការងារតាក់ទិនរឿងមនុស្សធម៌ក៏ដូចជាការងារអំពីសិទ្ធិមនុស្សអញ្ចឹងយើងគោលបំណងធំគឺយើងចូលរួមធ្វើកម្មវិធីនេះដើម្បីរំលឹកក៏ដូចជាអបអរសាទរទិវានារីអន្តរជាតិគម្រប់ខួប113ឆ្នាំគឺយើងចូលរួមអបអរសាទរហើយមួយទៀតគឺធ្វើឡើងដើម្បីផ្ញើសារក៏ដូចជាដាស់ស្មារតីដល់បងប្អូនដែលជាស្ត្រីខ្មែរនៅជុំវិញពិភពលោកនៅដែនដីកម្ពុជាក្រោមក៏ដូចជានៅជាស្រុកខ្មែរពិសេសទៅទៀតគឺដើម្បីផ្ញើសារដល់ស្ត្រីខ្មែរក្រោមដែលនៅដែនដីកម្ពុជាក្រោមឲ្យបានដឹងអំពីស្គាល់អំពីសិទ្ធិរបស់ខ្លួននៅសប្តាហ៍នេះបាទនឹងឯតកតងទៅនឹងស្ថានភាពស្ត្រីខ្មែរក្រោមនៅទឹកដីកំណើតហ្នឹងមានស្ត្រីសកម្មជនខ្មែរក្រោមម្នាក់កំពុងជាប់ពន្ធនាគារដោយសារតែលោកស្រីបានព្យាយាមទាមទារសិទ្ធិជនជាតិដើមនឹងការបញ្ចេញមតិជាដើមហ្នឹងតើលោកយ៉ាញ់តូនមានសារអីដែរទេតាមពិតទៅដែលរូបភាពដែលយើងឃើញហ្នឹងគឺមានស្ត្រីតែម្នាក់ទេប៉ុន្តែដែលអ្វីដែលយើងមើលមិនឃើញហ្នឹងគឺស្ត្រីខ្មែរក្រមហ្នឹងកំពុងរងទុកយ៉ាងវេទនាដោយសារការមិនគោរពសិទ្ធិស្ត្រីមកលើខ្មែរក្រមអំពីសំណាក់រដ្ឋថាភិបាលកុម្មុយនីសវៀតណាមហើយក៏ក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រមគឺយើងបានតវ៉ាទាមទារគ្រប់សពបែបយ៉ាងតាក់ទងរឿង
ការធ្វើទុកបុកម្នេញដល់ស្ត្រីខ្មែរក្រមក៏ដូចជាដល់សកម្មជនខ្មែរក្រមនៅដែនដីកម្ពុជាក្រមនឹងគឺសហព័ន្ធយើងបានធ្វើការតាក់ទងជាមួយអង្គការសិទ្ធិមនុស្សជុំវិញពិភពលោកជាពិសេសអង្គការសហជាតិតាក់ទងរឿងការគោរពនិងលើកតម្កើងឲ្យតម្លៃសិទ្ធិស្ត្រីក៏ដូចជាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រមបាទលោកយ៉ាងតូនដោយសង្ខេបតើស្ថានភាពស្ត្រីខ្មែរកម្ពុជាក្រមនៅកំពុងជួបប្រទះនឹងបញ្ហានឹងមានអ្វីខ្លះដែរជាសង្ខេបបាទជាសង្ខេបគឺតាក់ទងរឿងការជាសង្កត់អំពីសិទ្ធិរបស់ស្ត្រីនឹងគឺយើងមិនមានមធ្យោបាយក៏ដូចជាមិនមានសេរីភាពដូចស្ត្រីជុំវិញពិភពលោកទេគឺយើងមានការគៀបសង្កត់ផ្នែកខាងចូលរួមសកម្មភាពការងារសង្គមក៏ដូចជាចូលរួមសកម្មភាពនានាទាក់ទិនរឿងសិទ្ធិមនុស្សក៏ដូចជាសិទ្ធិស្ត្រីនៅដែនដីកម្ពុជាក្រមនឹងឯងជាចុងក្រោយលោកយ៉ាញ់តូនមានអីបន្ថែមដែរទេជាចុងក្រោយមនុស្សម្នងក៏សូមអរគុណដល់សារព័ត៌មានវិទ្យុអេស៊ីសេរីដែលផ្ដល់ឱកាសដល់ខ្ញុំដើម្បីធ្វើបទសម្ភាសន៍ភាសតាក់ទងរឿងកម្មវិធី8មីនានៅពេលខាងមុខនេះឯងហើយជាសារចុងក្រោយក៏សូមផ្ញើជូនដល់បងប្អូនដែលជាស្ត្រីខ្មែរខ្មែរក្រមជាមួយពិភពលោកគួរតែយកចិត្តទុកដាក់អំពីសិទ្ធិរបស់ខ្លួនហើយស្វែងយល់ដើម្បីសិក្សារៀនសូត្រក្នុងនាមជាស្ត្រីខ្មែរខ្មែរក្រមអុយស្គគន់សិទ្ធិរបស់ខ្លួនហើយមួយទៀតក៏សូមពាវនាវក៏ដូចជាគ្រប់អញ្ជើញដល់បងប្អូនជំនាញពិភពលោកបានដឹងព័ត៌មាននេះហើយសូមគ្រប់អញ្ជើញចូលរួមដើម្បីអបអរសាទរទិវាស្ត្រីអន្តរជាតិជំនាញពិភពលោកនេះបាទនឹងអរគុណលោកយ៉ាញ់តូនជាច្រើនបានចូលរួមផ្ដល់បទសម្ភាសឲ្យវិទ្យុអេស៊ីសេរីជំរាបលាលោកយ៉ាញ់តូនបាទបាទលោកនេះកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាកម្មកររោងចក្រកាត់ដេរវិញម្ដងកម្មកររោងចក្រកាត់ដេរ YNW1,000 នាក់នៅព្រឹកថ្ងៃទី9ខែមីនានេះបានដង្ហែញត្តិទៅកាន់ក្រសួងកាងារដើម្បីទាមទារឲ្យថៅកែរោងចក្របើកប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងទៀតក្រោយពីថៅកែជួលចិត្តចិនបានត្រឡប់ទៅប្រទេសចិនវិញដោយមិនបានទូទាត់ប្រាក់ខែជូនកម្មករបាទមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិកាងារជំរុញដល់ក្រសួងកាងារឲ្យចាត់ក្រុមអធិការកិច្ចកាងារចុះទៅស៊ើបអង្កេតពីមូលហេតុដែលក្រុមហ៊ុនបិទទ្វារនិងពលឿនការដោះស្រាយបញ្ហានេះជូនកម្មករបាទយើងប្រកូលនីតិនេះជូនដល់លោកខុមចម្រើនរាជការជូនលោកនាងវិរតធីនីវ៉ាស៊ីនតោនកម្មកររោងចក្រកាត់ដេរ YNMW ចិត្ត 1,000 នាក់បានជួបជុំគ្នានៅមុខរោងចក្រដែលស្ថិតនៅខណ្ឌដង្កោរាជធានីភ្នំពេញហើយដង្ហែញាត់នឹងលើកបដាតាមដងផ្លូវឆ្ពោះទៅក្រសួងការងារដោយថ្មើរជើងព្រមទាំងស្រែកទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងរដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរចេញមុខដោះស្រាយបញ្ហានេះអនុប្រធានសហជីពរោងចក្រ YNMW លោកជារាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9មីនាថាថៅកែរោងចក្រមិនបានជូនដំណឹងឬចេញសេចក្តីប្រកាសអំពីការបិទរោងចក្រនោះទេលោកឲ្យដឹងថាថៅកែរោងចក្រនៅមិនទាន់ទូទាត់ប្រាក់ឈ្នួលចាប់ពីថ្ងៃទី15កុម្ភៈរហូតដល់ចុងខែកុម្ភៈទី1ខ្ញុំស្នើទៅដល់រដ្ឋមន្ត្រីក្រសួងការងារជួយដោះស្រាយបងប្អូនក្នុងរោងចក្រ YNW ហ្នឹងដោះស្រាយជីវភាពគាត់មកអ្នកខ្លះគាត់ត្រូវបង់ផ្ទះជួលធនាគារកូនរៀនអីអញ្ចឹងទៅការដាក់ញត្តិទៀមទារោគដំណោះស្រាយវិវាទការងារតាមដងផ្លូវនេះធ្វើឡើងក្រោយពីថៅកែរោងចក្រកាត់ដេរមួយនេះពុំមានលទ្ធភាពបើកប្រាក់ឈ្នួលលើកទី2ជូនកម្មករនៅថ្ងៃទី7មីនានិងមិនបានបង់ប្រាក់វិភាគទានបសសសម្រាប់ខែមករានិងខែកុម្ភៈឆ្នាំ2024នៅពេលក្បួនដង្ហែញត្តិរបស់កម្មករមកដល់ចំណុចមុខវត្តជ្រោយបតុមហៅព្រែកជីកភូមិបាក់គូសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញមានមន្ត្រីនៃក្រសួងការងារម្នាក់មកទទួលញត្តិពីកម្មករមន្ត្រីរូបនោះអះអាងថាពួកលោកត្រូវបានរដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរចាត់ឲ្យមកទទួលញត្តិពីកម្មករនិងបានសន្យាថាក្រោយពីទទួលញត្តិនេះលោកនឹងរៀបចំដោះស្រាយបញ្ហានេះឲ្យបានឆាប់ចំណែកឯញត្តិដែលកម្មករដាក់ទៅក្រសួងការងារនោះគឺកម្មករទាមទារគោលការណ៍ចំនួន5ចំណុចរួមមានប្រាក់ឈ្នួលចុងក្រោយប្រាក់ជួសការសម្រាកប្រចាំឆ្នាំប្រាក់បំណាច់អតីតភាពការងារប្រាក់ជួលដំណឹងមុនកុងត្រានិងប្រាក់សហយជំងឺចិត្តតំណាងកម្មករឲ្យដឹងថារោងចក្រកាត់ដេរមួយនេះមានកម្មករជិត 4,000 នាក់ក្នុងនោះមានស្ត្រីមានផ្ទៃពោះជិត 500 នាក់តំណាងកម្មករឲ្យដឹងទៀតថាការដែលថៅកែមិនបើកប្រាក់ឈ្នួលឲ្យនេះប៉ះពាល់ដល់ជីវភាពកម្មករធ្ងន់ធ្ងរដោយសារពួកគាត់ត្រូវចំណាយលើម្ហូបអាហារការសិក្សារបស់កូនថ្លៃផ្ទះឈ្នួលនិងសងបំណុលធនាគារជាដើមវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងលោកហេងសួរដើម្បីសុំការឆ្លើយតបជុំវិញបញ្ហានេះបានទេនៅថ្ងៃទី9ខែមីនាចំណែកឯភាគីរោងចក្រ YNMW ក៏មិនទាន់អាចទទួលបានដែរដោយទូរស័ព្ទចូលជាច្រើនដងតែគ្មានអ្នកទទួលប្រធានគ្រប់គ្រងកម្មវិធីការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូសង្កេតឃើញថារោងចក្រកាត់ដេរ YNMW បានដេរឲ្យក្រុមហ៊ុនដែលមានឈ្មោះល្បីល្បីជាច្រើនហើយលោកកំពុងស៊ើបអង្កេតពីមូលហេតុដែលក្រុមហ៊ុនខ្វះការបញ្ជាទិញនិងបញ្ហាដែលនាំឲ្យក្រុមហ៊ុនមួយនេះខ្សែធន
លោកបន្ថែមថានៅពេលដែលក្រុមហ៊ុនមិនប្រកាសពីការបិទសហគ្រាសនិងមិនបានបំពេញបែបបទតាមច្បាប់នោះក្រសួងការងារមានកាតព្វកិច្ចធ្វើអត្ថាធិការកិច្ចនិងស៊ើបអង្កេតពីមូលហេតុដែលនាំឲ្យក្រុមហ៊ុនមួយនេះខ្វះខាតនៃតែក្រុមហ៊ុនមានការបាត់ធាអញ្ចឹងទ្រព្យសម្បត្តិផ្សេងផ្សេងសម្ភារៈផ្សេងផ្សេងក្នុងក្រុមហ៊ុននឹងក្នុងការលួចលៃឡងទៅតាមនីតិវិធីរបស់តុលាការនឹងគឺអត់គ្រប់គ្រាន់នៅក្នុងការទូទាត់សំណងជូនកម្មករនិយោជិតទេហើយការអនុវត្តក្រៅប្រព័ន្ធនៅពេលកន្លងមកនឹងគឺមានការធ្វើបរិយាបទាននៅកញ្ចប់ថាវិការរបស់រដ្ឋដើម្បីទូទាត់ទៅឲ្យកម្មករនិយោជិតហើយការទូទាត់នោះគឺវាអត់គ្រប់ធំត្រូវទៅតាមផ្លូវច្បាប់ទេអញ្ចឹងករណីនេះយើងក៏កំពុងតែសិក្សាអំពីលទ្ធភាពនៅក្នុងការប្តឹងទៅក្រុមហ៊ុនអ្នកបញ្ជាទិញដើម្បីពិនិត្យមើលអំពីលទ្ធភាពជំរុញឲ្យភាគីនិយោជកក្នុងការទូទាត់សំណងកម្មកររោងចក្រកាត់ដេរ YNMW ជិត 3,000 នាក់កាលពីថ្ងៃទី7ខែមីនាក៏ធ្លាប់ដាក់ពាក្យបណ្ដឹងទៅនាយកដ្ឋានដោះស្រាយវិវាទការងារនៃក្រសួងការងារម្ដងរួចមកហើយដើម្បីស្នើសុំដំណោះស្រាយវិវាទការងាររួមរបស់កម្មកររោងចក្រមួយនេះក្រោយពីថៅកែមិនបើកប្រាក់ឈ្នួលលើកទី2នៅថ្ងៃទី7មីនាខ្ញុំបាទហុំចម្រើនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាយកកញ្ញាជាទីមេត្រីគណៈបកប្រឆាំងនឹងមន្ត្រីសង្គមស៊ីវិលលើកឡើងថាអាជ្ញាធរហាក់អាសកម្មក្នុងការទប់ស្កាត់ website ឬគេហទំព័រល្បែងស៊ីសងអនឡាញខុសច្បាប់ដែលកំពុងមានសកម្មភាពពង្វក់ប្រជាពលរដ្ឋបាទសូមលោកនាយកស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធិនីអំពីរឿងនេះពីរដ្ឋទីនីវ៉ាស៊ីនតោនមន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាបើទោះបីអាជ្ញាធររកឃើញ website ល្បែងអនឡាញខុសច្បាប់ច្រើនសន្ធឹកសន្ធាប់ក្នុងរយៈពេលប្រមាណខែមកនេះក្តីក៏ប៉ុន្តែពុំទាន់ឃើញមានចំណាត់ការផ្នែកច្បាប់ទៅលើសកម្មភាពខុសច្បាប់ទាំងនោះនៅឡើយទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនប្រាប់បច្ចុប្បន្នស៊ីស្រីនៅថ្ងៃទី9ខែមីនាថាអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចមានលទ្ធភាពអាចបង្ក្រាបល្បែងអនឡាញខុសច្បាប់ទាំងនោះបានក៏ប៉ុន្តែបណ្ដាប្រដាយអវេបសាយល្បែងអនឡាញទាំងនោះនៅតែអាចដំណើរការនៅកម្ពុជាបានគឺបណ្ដាលមកពីអំពើពុករលួយនឹងការមិនយកចិត្តទុកដាក់លើកិច្ចសហការគ្នារបស់ស្ថាប័នពាក់ព័ន្ធទោះបីរដ្ឋាភិបាលខំបកគោប្រកាសឬមួយតែរៀបចំមានអាជ្ញាធរគណៈកម្មការអីយ៉ាងម៉េចក៏មិនអាចទប់ស្កាត់ទៅបានដែរបាទពីព្រោះបញ្ហាពុករលួយនេះវាជាឫសគល់មួយដែលបង្កឲ្យសង្គមនឹងវាមានកើតបញ្ហាច្រើនការលើកឡើងនេះបន្ទាប់ពីអគ្គលេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងល្បែងពាណិជ្ជកម្មកម្ពុជាកាលពីថ្ងៃទី7ខែមីនាបន្តរកឃើញវេបសាយល្បែងខុសច្បាប់កំពុងផ្សព្វផ្សាយពាណិជ្ជកម្មអំពីល្បែងកាស៊ីណូអនឡាញនិងល្បែងភ្នាល់អនឡាញក្នុងបណ្ដាញសង្គម Facebook YouTube និង Telegram ចំនួន25វេបសាយដែលធ្វើចំនួននេះកើនឡើងដល់ជិត100វេបសាយដែលអាជ្ញាធរបានរកឃើញក្នុងខែមីនាប្រភេទល្បែងអនឡាញទាំងនោះមានដូចជាកង្វល់កងបាញ់ត្រីជលមាន់ចាក់ខ្លាឃ្លោកនិងបាល់ទាត់ជាដើមក្រៅតែពីដំណើរការនៅលើ website និងមានផ្សាយពាណិជ្ជកម្មលើបណ្ដាញសង្គមមួយចំនួនហើយនោះ website ទាំងនោះក៏មានកម្មវិធីដំឡើងក្នុង Play Store នៅលើទូរស័ព្ទដៃផងដែរកាលពីខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបញ្ជាឲ្យផ្អាកការផ្ដល់អាជ្ញាប័ណ្ណអាជីវកម្មបានល្បែងអនឡាញគ្រប់ប្រភេទនៅកម្ពុជាទោះយ៉ាងណាកាស៊ីណូនិងល្បែងភ្នាល់អនឡាញខុសច្បាប់ទាំងនោះនៅតែបន្តរាតត្បាតនៅក្នុងសហគមន៍របស់ប្រជាពលរដ្ឋប្រធានស្ដីទីគណៈបក្សប្រជាជាតិលោកសំរងស៊ីកាលពីថ្ងៃទី4ខែមីនាបានបង្ហោះសំណេរនៅលើបណ្ដាញសង្គម Facebook ថាក្រុមកាស៊ីណូក្នុងស្រុកនិងអាជីវកម្មល្បែងស៊ីសងសុទ្ធតែបានស្នើសុំនិងមានការអនុញ្ញាតពីលោកហ៊ុនសែនទាំងអស់ហើយដែលនេះគ្រាន់តែជាល្បិចរបស់ឪពុកនិងកូនដើម្បីបោកប្រឆោតប្រជាពលរដ្ឋតែប៉ុណ្ណោះលោកសំរងស៊ីបានចោទជាសំណួរថាលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីថ្មីបន្តអំណាចពីឪពុកបានអំពាវនាវអ្នកវិនិយោគកុំឲ្យធ្វើអាជីវកម្មល្បែងស៊ីសងនៅកម្ពុជាក៏ប៉ុន្តែសួរថាតើនរណាជាអ្នកអនុញ្ញាតឲ្យបើកកាស៊ីណូនៅកម្ពុជាក្នុងសំណេរនោះដែរលោកសំរងស៊ីបានភ្ជាប់ជាមួយលិខិតមួយចំនួនដែលម្ចាស់អាជីវកម្មល្បែងស៊ីសងនិងកាស៊ីណូបានស្នើសុំការអនុញ្ញាតផ្ទាល់ពីលោកហ៊ុនសែនដើម្បីដំណើរការនិងមានលិខិតអនុញ្ញាតចេញពីទីស្តីការគណៈរដ្ឋមន្ត្រីកាលពីឆ្នាំ2017អនុញ្ញាតឲ្យក្រុមហ៊ុនល្បែងអនឡាញទាំងនោះបើកអាជីវកម្មរបស់ខ្លួនផងដែរចាប់បច្ចុប្បន្នស៊ីស្រីមិនអាចតាក់ទងអគ្គលេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងល្បែងពាណិជ្ជកម្មកម្ពុជាលោករស់ភិរុននិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកឹមខឿនដើម្បីសុំការបកស្រាយជំវិញបញ្ហានេះបានទេនៅថ្ងៃទី9ខែមីនាលោករស់ភិរុនធ្លាប់ប្រាប់បច្ចុប្បន្នស៊ីស្រី
ថាគេហទំព័រនឹងកម្មវិធីលបែងភ្នាល់តាមអនឡាញទាំងនោះកំពុងមានសកម្មភាពនៅលើបណ្ដាញសង្គម Facebook គឺជាក្រុមហ៊ុនខុសច្បាប់ដែលមានប្រភពនៅក្រៅប្រទេសនិងខ្លះទៀតអាចមានវត្តមាននៅលើទឹកដីកម្ពុជាផ្ទាល់តែម្ដងជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងលើកឡើងថាប្រសិទ្ធភាពនៃការបង្ក្រាបលបែងអនឡាញគឺស្ថិតលើការតាំងចិត្តនិងផែនការច្បាស់លាស់របស់អាជ្ញាធរជំនាញដែលត្រូវសហការគ្នាលោកបន្តថាកិច្ចការនេះត្រូវធ្វើជាប្រចាំដើម្បីមិនមែនបង្ក្រាបតែមួយឆាវមួយឆាវហើយក៏ស្កាត់ទៅវិញធ្វើឲ្យជនល្មើសលែងគ្រប់ច្បាប់ហើយពង្រីកអាជីវកម្មរបស់ខ្លួនកាន់តែធំអញ្ចឹងបើសិនជាយើងនៅឲ្យលបែងអនឡាញនឹងនៅតែមានដំណើរការអញ្ចឹងយូរឆាប់កម្ពុជានឹងអាចធ្លាក់ចូលទៅក្នុងវិជីវភេទឬក៏វិជីខ្មៅដែលជារឿងមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការសេដ្ឋកិច្ចទៅថ្ងៃអនាគតបាទអញ្ចឹងខ្ញុំថារឿងអស់ហ្នឹងគឺរដ្ឋាភិបាលគួរតែមានចំណាត់ការជាក់លាក់ច្បាស់លាស់កុំឲ្យលបែងអនឡាញនឹងអាចជ្រោកកូននៅក្នុងប្រទេសកម្ពុជាបានបាទមន្ត្រីបពប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលយល់ឃើញថាកិច្ចការបង្ក្រាបលបែងអនឡាញមិនមែនជារឿងលំបាកលើសពីសមត្ថភាពរបស់អាជ្ញាធរនោះឡើយត្បិតកន្លងមកក្រសួងជំនាញពាក់ព័ន្ធធ្លាប់បិទវេបសាយរបស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនត្រឹមតែមួយប្រព្រឹត្តភ្នែកមិនឲ្យដំណើរការលើប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាបានពួកគាត់ក៏ជំរុញឲ្យអាជ្ញាធរធ្វើកិច្ចការនេះឲ្យបានលឿននិងមានប្រសិទ្ធភាពដូចគ្នាដើម្បីធានាពីសុវត្ថិភាពនិងសន្តិសុខសង្គមរបស់ប្រជាពលរដ្ឋចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាងកញ្ញាជាទីមេត្រីព័ត៌មានចុះ